អានេះចេញនេះចេញមិញហ្នឹងខ្ញុំចេញជាមួយខ្ញុំដោតឲ្យវាចូលវិញម្ដងទៀតណា ព្រោះខ្ញុំអ្នកកាន់ខ្ញុំដឹងមិញកៀងទៀតណ៎ ហេកៀងទៀតហើយ ដល់ពេលកាច់ឲ្យត្រូវដើរវិញហ៎ នេះជើងមួយនេះ មួយនេះអីណា ជើងមួយនេះ បន្តិចទៀតខ្ញុំនឹងនេះ អូខេទៀតណានេះ តែនេះដឹងដើរអត់ទេ ជាមួយសាកម្ដងទៀតមកនេះ កាច់ត្រូវកាច់ទៀតនេះ អឺកុំប្រហែសបង អាចចំណុចទូទូខ្ញុំបងជឿខ្ញុំដល់ កុំប្រហែសខានពេលវេលាយើងឲ្យ រួយចំណុចខ្សើឃើញពេញមួយថ្ងៃហើយ បងឈឺក្បាលទៅសារគាត់ណា អូខេ ខ្ញុំចង់និយាយថាបងឈឺក្បាលដោយសារគាត់ហើយ តន័យនេះមិនមែនប្រើល្អបានចឹងណា ពេលដែលបងកាច់សេរីអាលាដេអាលានឹងហើយ ម៉ូតូនឹងអាចឆេះ ម៉ូតូនឹងឆេះហើយ ដល់ពេលបានជិះបានប្រហែលមកផ្លូវឆ្ងាយបន្តិច នឹងធ្វើឲ្យតន័យម៉ូតូបងអាលុតទៀតហើយ អាលុតទៀត ដល់ពេលហើយជាងមួយចំនួនចូលដល់ជាងកន្លែងជាងខ្លះទៀត វេទនាទៀត បើមានអាលាដកអីបង បងសង្ស័យលើអាលា មានអាលាថ្មីបងយកមកលោហ្មង អូខេ តែបើការវាស់វែងសម្រាប់បងដែលគាត់ថាគិតថាមុននឹងដូរអាលា បងវាស់វែងបណ្ឌិតមកសិន អញ្ចឹងការវាស់វែងបង ពេលបងវាស់វែងនៅលើម៉ូតូ ច្រឡងភ្លើងច្រឡងនៅលើម៉ូតូមានគ្រប់គ្រាន់ ដល់ពេលចូលមកយកអាលាមកតេស្ត អាលាក៏មានគ្រប់គ្រាន់ដែរ តែមូលហេតុឯម៉ូតូនឹងអត់ចេះ ប៉ុន្តែអាលានេះម្ដងវាដិតម្ដងវាអត់ដិតម្ដងវានេះតំណៃជើងនេះវាចង់ខូច ពេលបងកាច់ត្រូវកលាក់វា វាដើរវិញ នេះខូចណា ទុកអត់បានទេ ខ្ញុំអត់ទុកទេ ខ្ញុំអត់ទុករបៀបហ្នឹងឲ្យភ្ញៀវទេ នេះហ៊ានតែខ្ញុំកាច់ចូលឲ្យជ្រៅ នេះស្ដក់ជើងខាងក្នុងហើយ នេះចាក់កាវមែនតែស្ដក់ជើងខាងក្នុងហើយ នេះឥឡូវខ្ញុំកាច់អាធំមួយមើលទៀត ខ្ញុំមករឿងអាការងារទូចធំអីក៏ដោយ ខ្ញុំអត់ប្រហែសទេ ខ្ញុំអត់ប្រហែសទេ ខ្ញុំជាមនុស្សម្នាក់ដែលជួយចិត្តធ្វើអីអត់ប្រហែសហ្មង អាធ្វើប្រហែសហ្នឹងងាប់ ព្រោះប្រហែសហ្នឹងពួកយើងច្រើន យើងជួបច្រើនការងារបង ឆ្លងច្រើនហើយ អាការងារដែលយើងពិនិត្យមើល យើងមើលការយើងធ្វើប្រហែសបន្តិចតួចហ្នឹង ធ្វើឲ្យយើងខាតពេលពេញមួយថ្ងៃ ម៉ូតូនឹងពីរបីថ្ងៃអត់ហើយ យើងមកងាកមើលជាមួយមកមើលអាវិញ ហើយយើងទៅណៃរលា3មួយ រលាស៊ីន3មួយជាលាអាលាចាស់ អេតណៃរបស់អាលាចាស់ អាលានេះដូចខ្ញុំបញ្ជាក់អញ្ចឹងណា មិនមែនធម្មតាទេ ជើងអានេះចង់តោកហើយ យើងរួមអាលាទុកអត់កើតមក អញ្ចឹងនេះខ្ញុំហ៊ានភ្នក់ ខ្ញុំហ៊ានធានាបងថាអាលានេះខូច100% ហើយតន័យដែលខ្ញុំបង្ហាញវីដេអូបងមិញនេះ ធ្វើទៅមកទៅមកតរ៉ែបងមើល ដូចខ្ញុំនិយាយអញ្ចឹង កុំប្រហែសបងណា ចា ថ្ងៃក្រោយបងពិនិត្យមើលវិញ បងជួយនេះហង បងតេស្តក៏ដោយ បងជួយពិនិត្យមើលហងជើងមួយណាដែលវាពិតប្រាកដថាបងគិតថាវាសដក បងសង្ស័យ បើអាចមានលាដូរហ្មងបង ឥឡូវខ្ញុំដាក់លាថ្មី លាស៊ីនថ្មីដាក់ភ្ញៀវ ខ្ញុំដាក់លាស៊ីននេះ លាស៊ីនមកទឹករបស់ខ្ញុំទេ មិនមែនលាថ្មីក្នុងប្រអប់ទេបងណា ហើយសក់បិទណោះ អូខេ ចាបង ដល់ពេលកន្លែងនេះមួយខ្ញុំនឹងបង្ហាញបងសម្រាប់ការជាប់ម៉ាស់ ឥឡូវខ្ញុំដូរលាថ្មីហើយណាបងណា ឥឡូវបងមើលខ្ញុំ អូខេ បងមានសោភ្លើងសោបងកាច់សោ អូខេបង ចា លឿនទេបងណា វីដេអូក៏ប៉ុតខ្ញុំធ្វើឲ្យវែងបងតែក៏ប៉ុតលឿនទេ វីដេអូនេះខ្ញុំពិនិត្យមើលបញ្ហាវាឃើញហើយ ខ្ញុំធ្វើក៏ប៉ុតខ្ញុំធ្វើឲ្យវែងសម្រាប់ចែកម្លែកបងច្បាស់ច្បាស់ ខ្ញុំធ្វើបង្ហាញមួយមួយច្បាស់ច្បាស់ឲ្យបងណា អញ្ចឹងបងងាកមកមើលការពិនិត្យមើលប្រសិទ្ធ ការពិនិត្យមើលប្រសិទ្ធបងឡើងវិញមក មិនឃើញទេ ចំណៃច្រឡងគាត់ណា ចា អាលាច្រឡងភ្លើងបងហើយ តែពេលអញ្ចឹងបងកុំជឿជាក់អាលា ពេលដែលតិន័យខាងក្រៅដែលគាត់បងឃើញថាស្អាតណាស់ ថ្មីថ្មីចេះបង ស្អាតតែខាងក្រៅទេ ឆេះរលួសខាងក្នុង ចា ឆេះរលួសខាងក្នុងវា error ជើងខាងក្នុង ជួនកាលអារលួសខាងក្នុងនៅល្អ ប៉ុន្តែអាជើងតិន័យរបស់វា វាសដកវាដាច់ខ្សែចេញមកពីអារលួសសញ្ញារបស់អាលាហើយ ដោយអាមីនឹងខ្ញុំបង្ហាញបងអញ្ចឹងណា ដដែលដដែលអញ្ចឹង អាលានេះខូច ខ្ញុំឲ្យមើលអាលាខាងក្រៅ មើលឃើញស្អាតចេះ មើលឃើញកន្លែងណាខូច ស្អាតចេះ អញ្ចឹងកុំជឿជាក់លើអាស្អាតចេះបង ជឿជាក់លើវាស់ពិនិត្យមើលជាក់ស្ដែង ឥឡូវមកឃើញបើស៊ីបមានភ្លើងវិញណា មិញហ្នឹងបងវីដេអូដែលមុនខ្ញុំបង្ហាញបងណា មកជួបបើស៊ីបនេះក៏អត់មានភ្លើងច្រឡងមកទេ តែបើស៊ីបនៅល្អទាំងអស់ បើស៊ីបអត់មានដាច់ទេណាបងណា ភ្លើងច្រឡងគឺអត់មានទេ គាត់នឹងពេលដែលបងចុចទៅមានតន័យខៀវខៀវខៀវ មានចាអត់មានភ្លើងច្រឡងប៉ុន្តែពេលនេះគាត់នឹងមានភ្លើង12វ៉ាត់ច្រឡងគ្រប់មួយស៊ីបទាំងអស់អញ្ចឹងម៉ូតូនេះដូចខ្ញុំបញ្ជាក់អញ្ចឹងបងឆេះហើយណាបងណាខ្ញុំដេបញ្ឆេះឲ្យបងបងមើលម៉ូតូនេះឆេះហើយមិនមែនអត់ឆេះណាបងកាច់សោបានមិនមែនអត់ឆេះណាម៉ូតូនេះឆេះOK តែខ្ញុំបញ្ជាក់អាការៈបងបងមួយទៀតម៉ូតូរបស់ Click មួយនេះណា sensor កហ្គាបងអូននេះស្ងំខ្លាំងណាអញ្ចឹងករណីរបស់គាត់ត្រូវតែលាង sensor កហ្គាឡើងលាង sensor កហ្គាលាងប៊ិច reset មិញម៉ូតូខ្ញុំវាស់ម៉ូតូខ្ញុំកន្លែងខ្ញុំស្តង់ដាខ្ញុំធ្វើខុសពីកន្លែងគេតិចតួចគឺពេលដែលខ្ញុំលាង sensor កហ្គាឲ្យភ្ញៀវគុំខ្ញុំតែងតែពិនិត្យមើលសុខភាពឲ្យម៉ូតូហ្នឹងហើយអញ្ចឹងខ្ញុំនឹងវាស់ម៉ូតូមើលខ្ញុំមើលប៊ិចពិនិត្យមើលទិន្នន័យ O2 មើល sensor គាត់ទិន្នន័យបញ្ហាមួយណាដែលមានបញ្ហាខ្ញុំអាការៈណាគឺខ្ញុំប្រាប់ភ្ញៀវអញ្ចឹងពេលដែលខ្ញុំពិនិត្យមើលម៉ូទ័រគាត់គ្រប់គីឡូស្តង់ដា3គីឡូពេញខ្ញុំនឹងធ្វើការ reset ម៉ាញ់ម៉ូតូនោះមកគ្រាប់ដើម្បីធ្វើទិន្នន័យប្រមូលទិន្នន័យថ្មីនៅលើម៉ូតូហ្នឹងវិញជិះស្រួលកាត់បន្ថយការស៊ីសាំងចាហើយធ្វើឲ្យ sensor កហ្គាការពារបិណ្ឌ sensor កហ្គាហ្នឹងការពារអត្ថប្រយោជន៍ច្រើនណាបងណា sensor កហ្គាហ្នឹងណាគាត់អាចកាត់បន្ថយការស៊ីសាំងគាត់អាចការពារប៊ិចអត់ធ្វើឲ្យប៊ិចស្នឹម error គាត់នឹងធ្វើអត់ធ្វើឲ្យ PT error និងគាត់អាចការពារក្បាលពិសងឲ្យបងទៀតគាត់នឹងធ្វើការរិចរិលកាត់បន្ថយការរិចរិលច្រើនណាបងណាសម្រាប់ sensor កហ្គាដែលស្នឹមខ្លាំងណាបងណាគាត់នឹងធ្វើទុកឆាប់ធ្វើទុកច្បាប់ក្បាលពិសងខ្ញុំធ្វើទុកម៉ាស៊ីនលឿនបងសម្រាប់ការដែលធ្វើស្នឹមកាត់ស្នឹមច្រើនបងមើលម៉ូតូនេះខ្ញុំនិយាយម៉ៃបងបងនឹងស្រាប់សលេអត់ដឹងទេប៉ុន្តែខ្ញុំម៉ូតូនេះក៏ធាក់ខ្លាំងណាស់គាត់តែឆេះមកខ្ញុំដឹងថាម៉ូតូនេះគឺស្នឹម sensor កហ្គាខ្លាំងចឹងវីដេអូនេះប្រហែលជាខ្ញុំកាត់ត្រឹមហ្នឹងប៉ុន្តែអាការ៉ាម៉ូតូបងនេះមិនមែនតែមួយមុខហ្នឹងបងនៅច្រើនមុខទៀតហើយនៅប្រភេទភ្លើងគាត់ណាអាភ្លើង LED គាត់ក៏អត់ដំណើរការដែរហើយខ្ញុំកំពុងតែរងចាំម្ចាស់ម៉ូតូមកដើម្បីឲ្យគាត់សញ្ញោមានញោមានភ្លើងគាត់អត់ដឹងថាបាត់យូរហើយឬក៏មិនអីបងណាខ្ញុំអត់តមកពិនិត្យមើលគាត់ហើយខ្ញុំត្រូវការសួរម្ចាស់ម៉ូតូសិនគេធ្វើអត់ចាកុងតាក់នេះក៏សូវស្រួលដែរចឹងខ្ញុំនឹងពិនិត្យមើលឲ្យហើយខ្ញុំសួរម្ចាស់ម៉ូតូថាគាត់នឹងធ្វើ LED ហ្នឹងព្រោះជាគេ LED អត់ឃើញភ្លើងអត់មានណាភ្លើងបើកអត់ដំណើរការទេហើយជាមួយខ្ញុំសួរបញ្ជាក់គាត់សិនបើថាគាត់OK ធ្វើខ្ញុំនឹងធ្វើម៉ូតូនឹងឲ្យភ្ញៀវចឹងវីដេអូចែកម្លែកមានប៉ុណ្្នឹងឯងបងណាពិសេសសម្រាប់បងប្អូនឆ្លៃរាប់បានជួយ follow អ្នកមួយហ្នឹងបង page ថ្មីវីដេអូក្នុង page ថ្មីរហូតដល់បងណាបងបងជួយ follow អ្នកមួយហ្នឹងបងអរគុណ។